ព្រះអង្គខ្ញុំម្ចាស់គឺមកជួយដោះស្រាយការងារពិបាកថ្វាយដល់ព្រះអង្គខ្ញុំម្ចាស់ថ្វាយបង្គំព្រះអង្គក្រោកឡើងដំណាក់ខាងក្រោយមិនអោយលោកដៃរាជកិច្ចទេបាទនាងគ្មានរឿងអីឆ្លងក្រុមហ៊ុនត្រាស់នៅកំពង់ផែស៊ីភីងខ្ញុំម្ចាស់ព្រមចេញមកជួយនាងចង់ទៅកំពង់ផែស៊ីភីងជួយសង្គ្រោះរាជបាទប្រជារាជនិងពួកមន្ត្រីសម្បត្តិទៅហើយសូមព្រះអង្គរាជានុញ្ញាតឲ្យខ្ញុំម្ចាស់ទៅភៀកនិរដីជួយដល់បណ្ដាខេត្តទាំងអស់ជួយសង្គ្រោះប្រជារាជផងទៅប្តីប្តានាងដឹងថាពេលនេះភៀកនិរដីជារងខ្លាខ្ញុំម្ចាស់ដឹងពេលនេះភៀកនិរដីមានរះរងតុកគ្រប់កន្លែងបានលងលោមមិនបានល្អប្រហែលជាអាចមានមនុស្សឆ្លៀតឱកាសបាបបោអត់មានការបាក់បោខ្ញុំម្ចាស់ច្បាស់ជាសម្រុកចេញតែខ្លាំងតែជាមុខសញ្ញារបស់អ្នកទាំងអស់គ្នាដល់ពេលនោះខ្ញុំម្ចាស់មិនចង់ស្លាប់ក៏មិនបានដែរតែប៉ុណ្្នឹងទេគឺមិនតែប៉ុណ្្នឹងទេកំពុងផាយស៊ីភីងគ្រប់គ្រងការរកស៊ីនៅលើសមុទ្រជាច្រើនឆ្នាំហើយថ្មីត្បិតតែមិនអាចប្រៀបនឹងណានហួយដែលនៅវាំងចៅបានតែទីនោះសម្បូរទៅដោយពួកឈ្មោះនិងត្រកូលអភិជនថ្មីត្បិតតែគ្រប់ខែទាំងអស់សុទ្ធតែបង្កើតឡើងដោយរាជការពួកមន្ត្រីក៏ចាត់ពីរាជធានីទៅដែរតែមនុស្សទាំងនេះតែងតែតាក់ទងជាមួយនឹងមន្ត្រីនៅទីនោះມັນប្រកាសថាមានចិត្តតែមួយជាមួយនឹងមន្ត្រីនៅរាជធានីនោះទីពេលនេះក្រុមមហន្តរាយធ្ងន់ធ្ងរដល់ថ្នាក់នេះបណ្ដាខេត្តទាំងអស់សុទ្ធតែមានបញ្ហាប្រហែលជាសម្បីតែចំនួនស្បៀងនៅក្នុងឃ្លាំងដែលពួកគេរាយការណ៍មករាល់ឆ្នាំនោះក៏មានបញ្ហានេះនៅថាស្ថានភាពចម្បងចម្បល់ណាស់ទៅហើយនេះហ៊ានអធិស្ឋានខ្លួនឯងទៀតឬមួយក៏នាងមានចំណុចចិត្តខ្ញុំម្ចាស់គ្មានចំណុចចិត្តពេញលេងទេមានតែ3ភាគតែប៉ុណ្ណោះ3ភាគអ្ហ៎ខ្ញុំម្ចាស់យល់ថារឿងនៅក្នុងលោកឲ្យតែមានចំណើចាត់3ភាគគឺអាចប្រថុយបានហើយម្យ៉ាងទៀតខ្ញុំម្ចាស់ជឿជាក់ថាមានការប្រែប្រួលពេលទៅដល់កំពង់ផែស៊ីភីងត្រួតពិនិត្យដាច់ដាល់ហើយខ្ញុំម្ចាស់គឺអាចមានចំណើចាត់5ភាគហើយមន្ត្រីផ្សេងទៀតដែលនៅក្នុងជួររាជការច្រើនបំផុតក៏មានត្រឹម5ភាគដែរព្រះអង្គមិនប្រកាសថាជឿពួកគេទាំងស្រុងទេតែខ្ញុំម្ចាស់ព្រះអង្គអាចជឿជាក់បានទាំងស្រុងមិនបានទេយើងមិនឲ្យនាងផ្សងគ្រោះថ្នាក់បានទេខ្ញុំម្ចាស់ដឹងថាប្រងការពារខ្ញុំម្ចាស់តែអត្តន័យដែលធ្វើជាមន្ត្រីមាននៃពេលចៅឆ្អឹងនៅក្នុងព្រៃយកកន្ទែលរុំសាក់សពឲ្យតែអាចដោះស្រាយទុកលំបាករបស់រៀបបានខ្ញុំម្ចាស់ព្រមផ្សងគ្រោះថ្នាក់នេះតែជាតម្លៃនៃវត្តមានរបស់ខ្ញុំម្ចាស់សូមព្រះអង្គកុំឲ្យខ្ញុំម្ចាស់ពូនក្នុងរាជធានីដូចជាសត្វចាប់នៅក្នុងទ្រុងលំបាកឆន្ទៈរាល់ថ្ងៃបែបនេះអីសូមព្រះអង្គរាជានុញ្ញាតឲ្យខ្ញុំម្ចាស់ទៅកំពង់ផែស៊ីភីងផងទៅមុតតាជីកូនណាថ្លៃពិសេសទៅយកត្រាសិង្ហធានរបស់យើងមកទទួលរាជបញ្ជាថ្មីថ្មីនេះមានទៅដំណាក់ចៅមិញទេក្រាបទូលព្រះអង្គខ្ញុំម្ចាស់មិនចូលចិត្តធ្វើដំណើរតាមបណ្ដាមកថ្មីថ្មីនេះគឺនៅដំណាក់ហ្វុងអ៊ូអានសិភៅការអបសំព្រះអង្គវាងហើយសឺទទួលរៀបបញ្ជាយកត្រាសិង្ហធាននេះទៅនេះគឺជាអ្នកតំណាងនៅខាងក្រៅរបស់យើងកន្លែងដែលបានទៅដល់មន្ត្រីនៅតាមបណ្ដាខេត្តទៅស្ដាប់បញ្ជានាងទាំងអស់យើងបញ្ជាឲ្យនាងទៅកំពង់ផែស៊ីភីងជួយសង្គ្រោះរៀបព្រៀមមិនឲ្យជឿយ៉ាងទេខ្ញុំម្ចាស់ហ្វាំងហានស៊ឺទទួលរៀបបញ្ជីព្រះអង្គខ្ញុំម្ចាស់នៅមានសំណុំពរមួយទៀតព
អ្នកប្រុសតូចបងមកមកខ្ញុំនៅពេលនេះណាមានរូបរាងជាអ្នកប្រុសតូចទៀតទេអឺអ្នកម្នាក់ឈុនចុងនេះសំដាច់សំដាច់មកនៅទីបងសេជីចាប់ពីថ្ងៃនេះតើខ្ញុំត្រូវតែកំពុងហៅស៊ីភីងជួយសង្គ្រោះរាមានរាជសារពីព្រះអង្គសូមបងចាត់មនុស្សមួយក្រុមទៅជួយដល់ខ្ញុំផងទូលមកគុំនឹងរៀបចំចាត់ចែងមនុស្សភ្លាមរំខានហើយមិនបាច់ប្រាប់មនុស្សម្នាក់នោះថាខ្ញុំបានមកទេលាហើយសូមយើងអ្នកម្នាក់ឈុនយងនៅភៀកនិរដីចូលទៅងាយស្រួលចេញមកវិញពិបាកណាស់នៅតែអ្នកអស់ម្ចាស់រៀបចំបានល្អជាងគឺគ្មានសកម្មភាពអ្វីសោះក៏ធ្វើឲ្យខាងហើយស៊ឺនោះដើរលើផ្លូវដែលត្រឡប់ក្រោយលែងបានទៀតគេប្រាំមូលហេតុជួបនឹងទេវតាសាងគេឈ្មោះល្អបំពេញដល់ទេវតាដូច្នេះហើយដើមឡើយគឺជាទូស្លាប់ហើយពេលនេះនៅភៀកនិរដីមានរិះរងទុកគ្រប់ទីកន្លែងហើយបើគេត្រូវបោះអាក្រាតស្លាប់នៅទីនោះសូម្បីតែហ្វាងជៀនមិញដែលប៉ដិតពីចចាមអារាមនោះក៏ពិបាកនឹងបកស្រាយដែរអ្នកអង្គម្ចាស់អ្នកអង្គម្ចាស់គឺជាព្រួយមួយបាញ់កាត់បានដល់ទៅពីនិយាយដល់ហ្វាងជៀនមិញដូចជាមិនបានជួបគេពី3ថ្ងៃហើយសាវនាការពេលព្រឹកក៏មិនបង្ហាញមុខដែរមែនហើយខានជួបគេប្រហែលថ្ងៃលោកមេការស៊ឺក៏បាននិយាយដែរប្រហែលថ្ងៃនេះមិនឃើញគេដើរហើរនៅក្នុងរាជវាំងទេហ្វាងជៀនមិញចាក់ចេញពីរាជធានីហើយនៅតាមទ្វាររាជវាំងគឺសត្វតែមានខ្សែរយៈរបស់យើងគ្មានដំណឹងដែលហ្វាងជិនមិញចាក់ចេញទៅទេបើសិនជាគេមិនបានចាក់ចេញពីរាជធានីដែលសម្ងាត់ហើយក៏មិនបានបង្ហាញមុខទៀតប្រហែលជាព្រោះតែមានរបួសឬក៏ឈឺសំងំលាក់ខ្លួនក៏មិនប្រកាសនោះដែរទូបង្គំនឹងនាំដំណឹងទៅប្រាប់មេការស៊ឺឲ្យគេស៊ើបពីការពិតព្រាមបើហ្វាងជិនមិញពិតជាឈឺមិនអាចបង្ហាញមុខហ្វាងហៃស៊ឺនៅខាងក្រៅប្រកាសជាម្នាក់ឯងគ្មានជំនួយហើយដូច្នេះលខោនមួយឆាកនេះគឺរដ្ឋតែល្អមើលថែមទៀតមែនហើយមែនហើយអ្នកម្នាងគុជមច្ឆាធ្វើការជំនួសយើងទៅភៀននិរដីជួយរៀបតាមផ្លូវមិនងាយស្រួលសូមឲ្យអ្នកម្នាងទៅលើកនេះបានរលូនឆាប់ពលត្រឡប់មកវិញសូមឲ្យអ្នកម្នាងជាងទៅលើកនេះរលូនអូឆាប់ត្រឡប់មកវិញខ្ញុំម្ចាស់ស្វែងបង្គំលីក្រោកឡើងមកThank you.
ក្រៃលោកនិយាយថាក្នុងពេល3ថ្ងៃអាចដឹងខ្លួនឡើងវិញនេះគឺ5ថ្ងៃទៅហើយណាហេតុអីក៏គ្មានអ្វីសោះអញ្ចឹងសូមព្រះអង្គកុំខ្ញាល់អីទូលមកគុំបានខំប្រឹងប្រែងចាក់មជុលប្រើថ្នាំឲ្យតែវិធីដែលអាចរកនឹងឃើញគឺអាចប្រាស់ប្រាស់ទាំងអស់តែសម្ដេចឈិញហើយនៅស្លាប់បែបនេះដដែលទូលមកគុំក៏ទាល់តម្រេះដែរលោកព្រះអង្គអ្នកម្នាក់ស៊ឺចង់ឲ្យមនុស្សមកប្រាប់ថាមានការប្រតិះឃើញនៅក្នុងសិភៅមិញទៀនឲ្យព្រះអង្គយាងទៅភ្លាមយើងនឹងទៅភ្លាមបើមានអ្វីឆ្លោះឆ្លួយយើងនឹងឲ្យលោកទទួលខុសត្រូវលោកតរនចាំខាងក្រៅទៅគណៈថ្លៃពិសេសពេជ្រអញចេញទៅបានទេអូននិយាយថាមានការប្រតិះឃើញមែនទេមិននេះនៅប៉ះដល់ពេលជិះចាក់តាខ្ញុំម្ចាស់មិនប្រយ័ត្នក៏កពប់នៅលើសិភៅតែតានេះបានន័យថាម៉េចនេះជាភាសាបុរាណរបស់ជំនាញខាងក្នុងនេះនិយាយថាអ្នកដែលត្រូវពឹសទាំងអស់មិនថាពឹសអ្វីទេបើមានទេវតាកន្ទុយនាគថារសាគឺសត្វតាអង្ជាសះស្បែកបានតាមពីទេវតាកន្ទុយនាគក្រៅពីប៉ាងហើយស៊ឺហើយយើងមិនដែលលើថាមាននរណាធ្លាប់ជួបនឹងទេវតាកន្ទុយនាគមែនតើនោះទេអញ្ចឹងមនុស្សដែលធ្វើការកាលពីមុនគឺមានធ្លាប់ចេញទៅសមុទ្ររកទេវតាកន្ទុយនាគទេគឺមានមនុស្សធ្លាប់ទៅដែរតែមិនដែលលើថាមានមនុស្សយកថ្នាំនឹងស្ដាប់មកវិញទេពេលខ្ញុំម្ចាស់នៅតោធ្លាប់ស្ដាប់រឿងនិទានខ្លះនៅក្នុងរាជវាំងរបស់ជូនីនមានអ្នកខ្លះចេញទៅសមុទ្រទៅរកទេវតាកន្ទុយនាគប្រទានថ្នាំតែទេវតាកន្ទុយនាគមិនដែលប្រទានឲ្យទេនៅពេលនោះអ្នកទាំងអស់គ្នាគឺសន្តិគិតថានោះគឺជាថ្នាំដែលមានជីវិតអមតៈតែពេលនេះមើលទៅប្រហែលជាថ្នាំមិនស្អាតហើយអញ្ចឹងនៅខាងក្នុងនេះនៅមានដំរីអ្វីផ្សេងទៀតទេមានរំលឹកដល់ពិធីបន្សាពើអ្វីទេអត់ទេបើនិយាយបែបនោះយើងយល់ថាប្រហែលគ្រាន់តែជាពាក្យតំណាងនិងបំណងប្រាថ្នាតែប៉ុណ្ណោះព្រះអង្គគឺចេះទេនៅក្នុងពេលដំណាក់បន្តគ្នារបស់លោកចៅរាប់ពាន់ឆ្នាំមកហើយធ្លាប់និយាយថាសរសៃស័កឈាមនិងសការរបស់ទេវតាកន្ទុយនេះគឺសត្វតាអាចដាក់ចូលទៅក្នុងថ្នាំជួយមនុស្សបានបាននៅក្នុងសភៅមានការកត់ត្រាបែបនេះទៅហើយបញ្ជាក់ថាគ្មានអីទេបើនិយាយបែបនេះតើគុជមច្ឆានោះក៏អាចដែរមែនទេកុចទេមច្ឆាកុចទេមច្ឆាគឺជាទឹកភ្នែករបស់មច្ឆាគួរតាអាចកុចទេមច្ឆាត្រូវអរគុណហើយធីឡានព្រះអង្គមិនបាច់អរគុណខ្ញុំម្ចាស់ទេក្រែងព្រះអង្គធ្លាប់មានបន្ទូលហើយប្តីប្រពន្ធគឺត្រូវចែករំលែកគ្នាតាកតនកៅបុយសិនគឺព្រះអង្គមិនបាច់បោកស្រាយទេធ្វើមច្ឆាកុចទេមច្ឆាគឺជាទឹកភ្នែករបស់មច្ឆាគួរតាអាចកុចទេមច្ឆាត្រូវអរគុណហើយធីឡានព្រះអង្គមិនបាច់អរគុណខ្ញុំម្ចាស់ទេក្រែងព្រះអង្គធ្លាប់មានបន្ទូលហើយប្តីប្រពន្ធគឺត្រូវចែករំលែកគ្នាតាកតនកៅបុយសិនគឺព្រះអង្គមិនបាច់បោកស្រាយទេធ្វើតែបើតែខ្ញុំម្ចាស់មិនដឹងរឿងលំអិតតែដឹងថាព្រះអង្គកំពុងតែប្រួយប្រទេសពីអ្វីព្រះអង្គឆាប់ទៅជួយមនុស្សភ្លាមតែ
នេះព្រះអង្គចាប់ឡើងទៅយកគុជទេមឆាដែលជាបណ្ដាការអ្នកមានជំនាញព្រះអង្គដំណាក់រាជពេទ្យបានយកគុជមឆាកិនជាម្សៅចូលទៅក្នុងស្រះជាមិញវាងហើយស៊ឺបានទៅភៀននិរដីហើយបើឯងលែងដៃដល់បែបនេះពិតជាប្រត់ប្រាស់ស្លាប់រស់មែនហើយគេប្រកាសជាសោកស្ដាយមួយជីវិតដល់ពេលនោះយើងមិនប្រកាសថាអាចការពារគេបានទេហេតុនេះទោះបីទុកថាដើម្បីគេក៏ឯងត្រូវតែឆាប់ដឹងខ្លួនវិញដែរយល់ទេជិមមិញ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 រីកចប៉ាត់លឿនអឺមើលមើលតែយ៉ាងម៉េចទៀតហើយយ៉ាងម៉េចហើយយ៉ាងម៉េចហើយលើព្រះអង្គមិនបាច់ព្រួយប្រទេសទេគួរតែគុជទេពមច្ឆាបានបណ្ដឹងជាតិពឹសនៅក្នុងខ្លួននោះចេញមកហើយជាមដោះអសន្នសម្ដេចឈិញហើយគ្មានគ្រោះថ្នាក់ដល់ជីវិតទេតើគុជទេពមច្ឆាទាំងអស់នេះអាចបន្សាពឹសទៅនៅក្នុងខ្លួនរបស់គេអស់ដែរទេអឺរឿងនេះនៅមិនទាន់ដឹងត្រូវតែពិនិត្យអមត់ចត់មករយៈពេលទៀតទើបអាចសន្និដ្ឋានបានក្រាបទូលនាងឈុនចំនៅសរយៈពេលមួយយាមទៀតគឺអាចទៅដល់កំពង់ផែស៊ីភីងហើយធម្មដឹងខ្លួនឡើងដឹងខ្លួនឡើងដល់ទៅមុខទៀតម៉ែបច្ចុប្បន្នអ្នកពួកគេនិយាយមែនភៀននេះរដីមានគ្រោះទុរភ័ក្រមានរាជភៀសខ្លួនគ្រប់កន្លែងស្ថានភាពក្នុងក្រុងយ៉ាងម៉េចដែរនិយាយតែចម្លែកណាស់រាជភេរខ្លួនមានច្រើនយ៉ាងនេះតែសពតាជាមនុស្សដែលនៅស្រុកជុំវិញនេះនៅក្នុងក្រុងកំពង់ផែស៊ីភីងនេះគឺគ្មានចំនួនមនុស្សថាចុះទេ
ទៅទៅវិញមានមនុស្សប្រមូលផ្ដុំគ្នាខ្ញុំម្ចាស់យល់ថារឿងនេះចម្លែកមានមនុស្សប្រមូលផ្ដុំគ្នាប្រហែលជាប្រចាំបាក់ខ្លាំងជួយសង្គ្រោះតែដឹងតែកាលពីប្រហែលខែមុនមន្ត្រីប្រចាំនៅកំពង់ផែស៊ីភីងធ្វើលិខិតទូលថ្លែងថានៅក្នុងឃ្លាំងរបស់កំពង់ផែស៊ីភីងគឺខ្វះខាតស្បៀងគឺគ្មានស្បៀងខ្ញុំធ្លាប់មកកំពង់ផែស៊ីភីងពេលនោះគឺជាលោកម្ចាស់ឈិនហើយ៉ានជាមន្ត្រីនៅកំពង់ផែស៊ីភីងកំពង់ផែស៊ីភីងទាំងមូលមានភាពរុងរឿងខ្លាំងណាស់ពេលនេះផ្លាស់លោកម្ចាស់លឺម្នាក់នេះមកមិនដឹងថាជាអ្នកណានោះទេនាងជួយចាប់អារម្មណ៍នឹងគេឲ្យខ្ញុំផងខ្ញុំម្ចាស់ទទួលរេតបញ្ជី